ដល់ហើយល្អដល់ហើយបងប្អូនអើយល្អណាស់ល្អមួយខែ8ថ្ងៃច្រឡំថាមួយខែ10ថ្ងៃនេះទៅតែមួយខែ8ថ្ងៃទេយើងអត់ប្រើជីគីមីទេដំបងសាកល្បងប្រើជីសរីរាង្គហើយនឹងសយកែប្រែគុណភាពដីចឹងឃើញថាល្អដោយគេថាមែនមិនបងលើគេថាទេសយអីហ្នឹងកែដីកែអីជឿទេឥឡូវសាកល្បងខ្លួនឯងអានេះយើងបានផលត្រឹមដើមចាំមើលដល់ពេលផ្លែយ៉ាងណា។